នៅខែមករាឆ្នាំ2020ឆ្នាំក្រោយនេះគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យថ្មីទៀតនៃដែនដីកោះតៃវ៉ាន់ដែលចិនគម្រាមចង់ត្របាក់លៀបនោះគឺព្រឹត្តិការណ៍នៃការបោះឆ្នោតប្រធានាធិបតីក្រុមអ្នកខ្លាំមើលនិយាយថាគណៈការបោះឆ្នោតកាន់តែជិតចូលមកដល់រដ្ឋាភិបាលកុម្មុយនីសចិនកាន់តែគម្រាមកំហែងលើដែនដីកោះមួយនេះជាខ្លាំងការនេះទំនងក្រុងប៉េកាំងគិតថាជាការបោះឆ្នោតប្រធានាធិបតីកោះតៃវ៉ាន់លើកនេះអាចទទួលជាជំនះបានទៅលើលោកស្រីប្រធានាធិបតីសៃអឹងវ៉ែនដែលកំពុងមានប្រជាប្រិយភាពជាខ្លាំងជាក់ស្ដែងកាលពីថ្ងៃទី21តុល្លាររដ្ឋមន្ត្រីការពារជាតិចិនលោកវ៉ៃហ្វេងជីបានថ្លែងថាការដោះស្រាយក្នុងការបង្រួបបង្រួមជាមួយកោះតៃវ៉ាន់គឺជាផលប្រយោជន៍ជាតិធំណាស់សម្រាប់ប្រទេសចិនតែនៅពេលជាមួយគ្នានេះលោករដ្ឋមន្ត្រីបានថ្លែងព្រមានថានៅលើលោកនេះគ្មានកម្លាំងណាមួយអាចរារាំងការបង្រួបបង្រួមរបស់ចិនបាននោះឡើយលោកវ៉ៃហ្វេងជីបានព្រមានដូចនេះក្នុងឱកាសលោកថ្លែងបើកវេទិកាសន្ធិសញ្ញាសៀងសានប៉េកាំងលើកទី9កាលពីថ្ងៃទី21ខែតុលាឆ្នាំ2019នេះលោករដ្ឋមន្ត្រីរូបនេះបានបន្តគម្រាមថាសកម្មភាពបំបែកខ្លួនគ្រប់យ៉ាងគ្រប់រូបភាពណាទាំងអស់នឹងត្រូវធ្វើដោយបរាជ័យសម្ដីលោកវ៉ៃហ្វេងជីដូច្នេះត្រូវបានគេចុះផ្សាយនៅទីភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters នៅថ្ងៃនេះដោយថ្លែងក្នុងនាមជាគណៈអធិបតីនិងជាប្រទេសដ៏ធំជាងគេដែលមានកងទ័ពរាប់សិបលាននាក់លោករដ្ឋមន្ត្រីវ៉ៃហ្វេងជីប្រាប់ពិភពលោកថាការដោះស្រាយបញ្ហាតៃវ៉ាន់គឺដើម្បីធ្វើឲ្យមានការបង្រួបបង្រួមពេញក្របខ័ណ្ឌជាមួយចិនដែលលោកថាត្រូវតែកើតមានលោកប្រមានធានាថាគ្មានកម្លាំងណាមួយអាចបញ្ឈប់ការបង្រួបបង្រួមទឹកដីទាំងស្រុងរបស់ចិនបានឡើយបើប្រទេសចិនតាំងចិត្តយ៉ាងមុតមមហើយនោះទោះបីជាចិនជាប្រទេសធំក្តីតែប្រទេសនេះត្រូវបានគេមើលឃើញថាបានត្រឹមតែគម្រាមលេបត្របាក់កោះតៃវ៉ាន់តែប៉ុណ្ណោះតែទោះជាយ៉ាងណាគេក៏សង្កល់ឃើញថាភាពតានតឹងរវាងចិននិងកោះតៃវ៉ាន់ដែលឡើងកម្ដៅកាន់តែខ្លាំងនៅពេលនេះគឺមុនការបោះឆ្នោតប្រធានាធិបតីគ្រោងធ្វើនៅថ្ងៃ11ខែមករាឆ្នាំ2020នេះតៃវ៉ាន់ធ្លាប់ត្រូវគេហៅថាជាសាធារណរដ្ឋចិនដែលជាដែនដីកោះមួយនេះបានចូលជាសមាជិកអង្គការសហប្រជាជាតិបានម្ដងហើយត្រូវចិនប៉េកាំងទាមទារឲ្យបញ្ចប់សមាជិកភាពរបស់តៃវ៉ាន់នៅឆ្នាំ1974នៅពេលចិនលើកទ័ពចូលលុកលុយដែនកោះប៉ារ៉ាសែលនៅសមុទ្រចិនខាងត្បូងដែលវៀតណាមកាន់កាប់រាប់រយឆ្នាំមកហើយនោះយោងតាមលទ្ធផលស្ទង់មតិរបស់ក្រុមប្រឹក្សាកិច្ចការបរទេសកោះតៃវ៉ាន់កាលពីមួយខែមុននេះបានបង្ហាញថាជាង 87% នៃប្រជាជនកោះតៃវ៉ាន់ចំនួន23លាននាក់ជឿជាក់ថាអនាគតកោះតៃវ៉ាន់នឹងក្លាយជាដែនកោះមួយដែលមានការគ្រប់គ្រងដាច់ដោយឡែកពីចិនហើយរាល់ការធ្វើសក្តីសម្រេចគឺមិនស្ថិតនៅក្រោមឥទ្ធិពលរបស់ក្រុងប៉េកាំងឡើយគោលនយោបាយប្រទេសមួយប្រព័ន្ធពីរបានអនុម័តតាំងពីសម័យប្រធានាធិបតីទាំងសាវពីងនៅឆ្នាំ1989ហើយមកដល់អាណត្តិរបស់ប្រធានាធិបតីស៊ីជីនពីងបកគុំនេះចិនបានអនុម័តគោលការណ៍នយោបាយនេះឡើងវិញហើយប្រាប់ទៅកោះតៃវ៉ាន់ឲ្យត្រៀមខ្លួនទទួលយកគោលការណ៍នយោបាយមួយនេះលោកស៊ីជីនពីងបានថ្លែងថាលោកមិនចង់ប្រើកម្លាំងទ័ពដើម្បីចូលកាន់កាប់កោះតៃវ៉ាន់នោះទេលោកថាកោះតៃវ៉ាន់គឺជាខេត្តមួយរបស់ចិនហើយអាចជ្រកក្រោមដំបូលរបស់ទីក្រុងប៉េកាំងក្រោមគោលនយោបាយប្រទេសមួយប្រព័ន្ធពីរគឺដូចជាក្រុងហុងកុងនិងកោះម៉ាកាវនៅក្នុងដែនដីតៃវ៉ាន់សប្តាហ៍ប្រជាជនតៃវ៉ាន់ភាគច្រើនគាំទ្របកជំរឿនជឿនលឿនរបស់លោកស្រីប្រធានាធិបតីសៃអ៊ីងវេងដែលលោកស្រីបានប្រកាសថាតៃវ៉ាន់ជារដ្ឋអធិបតេយ្យមួយទោះជាមិនទាន់មានទទួលបានឯករាជ្យពេញលេញក៏ដោយលោកស្រីសៃ
ឹងវែនបានប្រកាសថាតៃវ៉ាន់មិនអាចទទួលយកគោលនយោបាយរបស់ទីក្រុងប៉េកាំងបានឡើយលោកស្រីប្រកាសថាកោះតៃវ៉ាន់ពេលនេះក្លាយជាតំបន់មួយដែលមានសេរីភាពស្របតាមគោលការណ៍ប្រជាធិបតេយ្យរបស់ប្រទេសអ្នកសង្កេតការណ៍យល់ថាការស្ទង់មតិដែលបញ្ជាក់ថាប្រជាជនកោះតៃវ៉ាន់ប្រមាណជាង 80% មិនចង់រស់នៅក្រោមប្រទេសចិននោះទេតួលេខនេះអាចនឹងឆ្លុះបញ្ចាំងអំពីការបោះឆ្នោតប្រធានាធិបតីខែមករាឆ្នាំ2020ខាងមុខនេះគេរំពឹងថាគណៈបកប្រជាធិបតេយ្យជឿនលឿនរបស់អ្នកស្រីសាយអឹងវែនអាចនឹងទទួលបានការគាំទ្រច្រើនជាងគណៈបកគប់គូមេងតាំងដែលមាននិន្នាការទៅរកប្រទេសចិនកុម្មុយនីសប៉ុន្តែសំណួរសួរថាតើនៅពេលណាទើបចិនអាចត្របាក់លេបកោះតៃវ៉ាន់បានដោយដំដើមយកមកធ្វើជាខេត្តរបស់ខ្លួនវិញបន្ទាប់ពីដែនកោះនេះបានបាត់ពីចិនដោយសារសង្គ្រាមស៊ីវិលឆ្នាំ1949ខណៈក្រុងតៃប៉េបានកំពុងប្រែក្លាយជាអតីតខេត្តរបស់ចិនមួយនេះជាដែនដីប្រើប្រាស់សុទ្ធតែសភាវុធទំនើបពីសហរដ្ឋអាមេរិកហើយមានទាំងអ្នកជំនាញការយោធារបស់មហាប្រទេសមហាអំណាចនេះចូលរួមទៀតផងThank you.